ាទអនុញ្ញាតសូមគោរពនឹងជំរាបសួរប្រិយមិត្តដែលនិយមទទួលរាល់ការផ្សាយរបស់ក្រុមការងារ ICD TV បាទក្នុងដាក់ខ្ញុំហនកំពុងតែស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឆេលូតែម្ដងបងប្អូនទូរទស្សនិកជនកម្មករកម្មការនៃកំពុងតែធ្វើការកោតកម្មទាមទារអត្ថប្រយោជន៍មួយចំនួនដែរបើចំនួនតូចឬក៏ចំនួនធំខ្ញុំក៏មិនទាន់ដឹងដែរបងប្អូនយើងឥឡូវចាំមើលសិនចាំមើលតើសម្ភារក៏បានអត់ដោយសារតែខ្ញុំនេះលេលើដែរហ្នឹងមិនទាន់ដឹងអីទាំងអស់តែម្ដងណាហើយព្រោះខ្ញុំអ្នកសារព័ត៌មានចុះយកព័ត៌មានចុះសួរព័ត៌មានដើម្បីចែកជូនទាំងអស់ហើយរកគួរវិចារណាឃើញរោងចក្រនឹងហៅឈ្មោះថារោងចក្រស៊ីបៃសិនយ៉ាងហ្នឹងហ៎ស៊ីសាសិនស៊ីផាសិនស៊ីផាសិនអូស៊ីតាសិនអញ្ចឹងហ៎ជុំសាហាវណាបងប្អូនរោងចក្រស៊ីតាសិនហ្នឹងរោងចក្រស៊ីតាសិនហើយនឹងដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឈីលូតែម្ដងបងប្អូនទូរទស្សនិកជនឥឡូវយើងឃើញថាមានគណៈកម្មការនេះជាច្រើនអ្នកមែនតើតែម្ដងកំពុងតែធ្វើអីនឹងបងប្អូនខ្លះកំពុងតែអង្គុយផឹកស្រាចឹងទៅអ្នកខ្លះកំពុងតែឈរញ៉ៃគ្នាចឹងទៅហើយអ្នកខ្លះកំពុងតែឈរនិយាយទូរស័ព្ទចឹងទៅអ្នកខ្លះកំពុងតែធ្វើមុខជូហិនចឹងទៅនឹងក៏ប៉ុន្តែយើងឃើញថាមួយចំនួនច្រើនហ្នឹងមួយចំនួននោះគឺឈរធ្វើមុខស្ញញស្ញញហើយមួយចំនួននោះគឺអង្គុយកំពុងតែជួលកំពុងស្លាប់ពើងពើងចឹងទៅហើយមួយចំនួននេះកំពុងស្នេហាអូនបងអូនបងនៅខាងក្រៅរោងចក្រចឹងបងប្អូនយើងហើយឡើងបន្តិចទៀតខ្ញុំនឹងសម្ភាសមើលតើការសាកសងគ្នាឬក៏ការតវ៉ាទាមទារបានអីនៅឬក៏ទាមទារបានស្នេហាអូនបងឬក៏ទាមទារបានស្រាវិជ្ជាបងប្អូនយើងសូមតាមតាមទស្សនាទាំងអស់គ្នាណាហើយខ្ញុំកំពុងធ្វើការផ្សាយផ្ទាល់នេះញ៉ាច់ញ៉ាច់ស្រែកកោកកោកស្រែកកាកានេះដល់បាននៅតំបន់សេដ្ឋកិច្ចពិសេសឈីលូតែម្ដងដែលស្ថិតនៅក្នុងគេហៅថាភូមិភូមិអីគេភ្លេចទៅភូមិស្វាយធឿសង្កាត់ស្វាយធឿក្រុងស្វាយរៀងបាទនៅខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សនិកជននឹងឯខ្លាចគេណាហើយគឺស្អាតស្អាតណាចាក់ខ្លាចចេញទៅបងប្អូនយើងណាគឺណាទុកបានណាពី10យប់ណាដឹងផ្លែផ្លែខ្លែផ្លែដាក់ផ្លាប់នឹងហើយហើយយើងនិយាយអពិតយើងគឺខ្លាចណាស់យើងខ្លាចមែនតែនតែម្ដងគឺកម្មកកម្មការនៃពតុការតបានេះដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឈីលូតែម្ដងដែលស្ថិតនៅក្នុងអូមតោតាបុកគ្នាឡាប់អបផ្សាយដែរអានតាតរៃឲ្យទៅផ្សាយនឹងលើបិអានោះអានោះពាន់កដៅជាងអូតើហើយណានដៃដែរបិបិទឡៃលើទៅយកឡៃព័ត៌មានអើយបើកបើកមែនតែនតែម្ដងបងប្អូនបើកម៉ែបើកយាយតាបើកបើកបាច់បើកយូយូបើកកត់មុខហ្នឹងហើយហើយបុកឯងមកសាយនឹងអរគុណច្រើនឥឡូវបន្តិចទៀតខ្ញុំនឹងសួរឲ្យតាស្រីណាស្អាតស្អាតខ្ញុំសំភារតែម្ដងបងប្អូនយើងសូមកំសេះឲ្យសារប្រយ័ត្នប្រពន្ធខ្ញុំឃើញនឹងឥឡូវឃើញបដុំបដុំជុំជុំពូពូនឹងចាំមើលតើគេធ្វើអីនឹងចាប់ប៉ោងមិនទេបងប្អូនយើងណាឥឡូវតើមើលមើលគេចាប់ប៉ោងក៏មិនខ្ញុំថ្ងៃយើងឃើញថាខ្លះគ្នាមួយចំនួនគឺកំពុងតែឆោញ៉ែគ្នានឹងកលៀនគប់អស័យយើងបងប្អូនយើងណាគឺញ៉ែគ្នាគឺមានសពបែបសពយ៉ាងសពគ្រប់សពសារពើគ្រប់ហោណាំងកាត់តាពាំងស្ងោមជួយយូរៗកំពុងញ៉ែគ្នាតែម្ដងនោះកំពុងនឹងកំពុងតែចាក់ប៉ោងអីបងប្អូនយើងហេកំពុងតែចាក់ប៉ោងធ្វើអីនោះអូសើកដាប់ព្រៀងអាស្មាចាក់ប៉ោងមើលមើលកលោះចាក់ប៉ោងបើដាក់ចាក់ប៉ោងផ្សាយចាក់ប៉ោងអូមិនចាក់ប៉ោងទេបាទមិនចាក់ប៉ោងទេឃើញកណ្ដាលសភៅប្រហែលជាកត់ទួយលេខដល់គេអត់ទុកចិត្តទេបងប្អូនយើងឥឡូវចាំតិចទៀតហ៎កត់ទួយលេខអូសេះអសមិនកត់ទួយលេខទេបងប្អូនយើងចាំតិចទៀតចាំសួរគាត់ហើយសេះអត់ស្រោមឡាមៃហ្នឹងអត់ទេបាទស្រោមឡាមៃ
ណាបងប្អូនទូរទស្សនិកជនឡើយកំពុងតែធ្វើការផ្សាយផ្ទាល់នៅតំបន់សេដ្ឋកិច្ចពិសេសហៅថាឈីលូឈីលូតាមដងឈីលូមិនឈីលូមិនស៊ីលូបងប្អូនណាហើយមកក៏មិនឈីលូដែរគឺក្រុមតំបន់សេដ្ឋកិច្ចពិសេសឈីលូតែម្ដងទៅសោភ័យតោណាណាដោយសារតែគឺគៀកបន្លំទៅគ្នាស៊ីបាយសិនស៊ីតាសិនហ្នឹងអីស៊ីអេសស៊ីបាយស៊ីថលអីស៊ីអេសបាយស៊ីថលអឺស៊ីអេសបាយស៊ីថលថលពតខ្ញុំតើអូអាយតែអមនេះគេបងនេះអេសនេះអេសស៊ីបាយស៊ីថលស៊ីប្រាក់សិនអីប្រាក់សិនអីណាសោភ័យតោបងប្អូនយកដោយសារតែឈ្មោះប្លែកប្លែកពេកដល់ពេលចុះខ្ញុំមកនេះគឺភាំងតែម្ដងឃើញលីលើលីលើអឺស៊ីទីអេសអេសអេសនេះអេសបាយស៊ីខលបាយស៊ីខលបាយស៊ីខលបាយអឺធ្វើម៉េចគេថាម៉េចហ្នឹងហើយគឺដោយសារតារោងចក្រគឺអត់មានថាតារាងថាតារាងឯគេឡាយអីហៅខៅអីស៊ីតារាងហៅប្រកក្តីតិនយើងភាសាយើងទៅហៅប្រកក្តីតិនអេប្រកដៃតិននេះច្រឡំវាហៅស្អីគេនោះហៅការវិភាគណាការវិភាគហ្នឹងគឺវាអត់ច្បាស់ម៉ោង8ជុំម៉ោង9ជុំម៉ោង10ជុំ11ជុំ12ឥឡូវបើសិនចង់ធ្វើការចង់ធ្វើកោតកម្មតែបងចាក់គ្រប់ហ្នឹងក៏មួយក្បាលងូញ៉ៃស្រីមិនចេះនិយាយញ៉ៃស្រីនិយាយពីយប់ទៅអស់ម្នាក់ម្នាក់ញ៉ៃស្រីប្រុសប្រុសសម្លៀកដៃចេញចេះទេចេះទេដល់ញ៉ៃស្រីអស់នៅខ្ញុំអ្នកសារព័ត៌មានគឺខ្ញុំចង់បានព័ត៌មានអញ្ចឹងបងប្អូនកម្មករយើងឃើញថាអង្គមពងតែអគុយហាក្តៅធ្វើមកជូហុញជូហុញជូហុញនៅអាជូហុញជូហុញហ្នឹងហើយហ្នឹងដល់ថាអ្នកខ្លះទៅមានសង្សារអគុយញ៉ែឆោញ៉ែគ្នាលេងអញ្ចឹងទៅវាធូរបន្តិចដែរមិនសូវក្តៅហ្នឹងហើយបងប្អូនខ្លះក៏ពងតែមានថាវិការខ្លះខ្លះហ្នឹងស្ពាក់គេសិនតែស្រាមកកេះអីទាំងខ្លះកេះអង្គុយផឹកលេងអញ្ចឹងទៅណាសុំបងប្អូនតិចទៅសុំកំប៉ុងបងប្អូនយើងណាហើយបងប្អូនខ្លាចហ្នឹងទៅក៏មានគូសង្សារអញ្ចឹងគេអត់មកអញ្ចឹងតេទូរស័ព្ទញ៉ែគ្នាលេងទៅដោយសារឱកាសវាលាកំពុងតែតបឥឡូវសួរមើលសួរតិចបងឥឡូវទៅទៀះឥឡូវឬក៏នៅចាំដំណោះស្រ័យដំណឹងបងហេទៅទៀះសិនឬក៏ចាំដំណោះស្រ័យបងរងចាំសិនហ្នឹងអត់ហៅបាយទេអត់ហៅទេចាហើយចាកូនទៀះបាយបើអញ្ចឹងអីទេកូននៅទៀះបើដល់គួយអាយចូលអានោះបាក់អាទូទៅអឹងបៅយេតែមានចាច់ញ៉ាត់ដាច់មកកូនមុំដាក់គូដល់ពេលអីមុំដាក់ម៉ាក់យេចាច់ញ៉ាត់ដាច់តែម្ដងគឺរបបគឺខ្ញុំក៏អឹងយ៉ាងណាឪពុកម្ដាយរកឪពុកគឺឆ្លាតតែតែម្ដងគឺរកលុយទិញទៅដល់ទូឲ្យកូនបៅតែចំណាច់អឹងក៏មាត់ខ្មាស់គេបងប្អូនយើងគឺប៉ះពាល់ដល់ខ្ញុំដែរណាណងខំរកលុយទិញដល់គោកូនបើដាក់ចំណាច់ឯងយីបើនាំមកដល់ឆ្កៃណងអើកូនច្រើនឯងខ្ញុំក៏មិនដឹងជាអីដែរបើសិនជាឡាយហ្នឹងនឹងគេស្មានអាចចេញមកទេណងឥឡូវខ្ញុំស្វិតបិទការឡាយជាបណ្ដោះអាសន្នសិនហើយណងអើកូនច្រើនរលការថាទីបាយលុះខ្វះខាតត្រង់ណាមសំរុំឬក៏ចាំអក្រាបរត់ត្រង់ណាបាទសូមខន្តិភាពរដ្ឋសាព័ត៌មាន ICD TV ប្រចាំខេត្តស្វាយរៀងផងបាទគណៈដែរចំហនរេការពីតំបន់សេដ្ឋកិច្ចពិសេសឈីលូដែលស្ថិតនៅក្នុងភូមិស្វាយទឿសង្កាត់ស្វាយទឿក្រុងស្វាយរៀងបាទខេត្តស្វាយរៀងសូមអរគុណនឹងសូមជម្រាបសួរសិនហ្នឹងបាទជម្រាបលាសូមបងប្អូនទាំងអស់គ្នាចុចចុច Subscribe នៅ Channel TikTok KA98 ម្នាក់មួយផងដែលមាន link នៅក្នុង description សូមអរគុណ